ជំរាបសួរបងបាទជំរាបសួរបងចាអរគុណច្រើនប្រកួតម៉ារ៉ាតុងប្រហែលលើកហើយបើតាមចាំបង2លើកបង2លើកចាំមកដល់នេះមកដល់ជុំចុងក្រោយតែម្ដងបាទកាលពីជុំទី1ប្រកួតជាមួយនឹងដៃគូខ្ញុំឃើញថាស្វិតស្វាញមែនតើរហូតដល់ដៃគូនឹងគាត់បាយទេណាចានិយាយពីដៃគូទី1បងយ៉ាងណាដែរការប្រកួតរបស់គាត់នឹងការប្រកួតល្អដែរបងថាគាត់ស្រាលបន្តិចរៀងស្រាលបាទប៉ុន្តែឃើញចាតែដូរកែងទៅវិញទៅមកល្អមែនតើបាទចាមកពីគាត់លេងកែងតែយើងលេងកែងទៅវិញគាត់យ៉ាងណាគាត់លេងកែងមុនចាបាទចាមកដល់ជុំទី2ពិបាកអីជាមួយសំអាងរួមជុំទី2មួយបងសំអាងនៅណារៀងពិបាកដែរបងគាត់វាយប្រេះប្រោះគាត់ចាប្រេះប្រោះនោះបានថាគាត់អត់មានក្បាច់ឬក៏យ៉ាងម៉េចគាត់រួមគាត់វាយអត់ច្បាស់ហាក់ច្បាស់បាទច្បាស់តែគាត់មានលក្ខណៈគាត់រួមគាត់បុកយើងប្រោចចាបាទខ្ញុំឃើញការពីចុងទឹកទី1ឃើញថាចាប់ក្បាច់គាត់បានដែរបាទចាយ៉ាងម៉េចវិញបន្ទាប់ពីយើងបានឃើញការប្រកួតហើយយើងចូលទៅប្រកួតជាមួយគាត់ខ្ញុំឃើញថាកុងហើជាអ្នកវាយក្បាច់បាទប៉ុន្តែដល់ពេលគាត់វាយរៀងដោយអត់សូវមានក្បាច់អញ្ចឹងយ៉ាងណាវិញដល់ពេលយើងបានជួបជាមួយនឹងអ្នកវាយអត់សូវមានក្បាច់អញ្ចឹងយើងរំអ្នកវាយអត់សូវក៏យើងស្រួលវាយដែរប៉ុន្តែយើងពិបាកក្នុងថាគាត់បតែបតបយើងធ្លាប់តែវាយក្បាច់តែយើងឈរវាយគាត់គេមួយនឹងធ្ងន់ហើយយើងស្រួលវាយតែបើគាត់នេះគាត់វាយបតែបតបយើងរៀងពិបាកដែរចាមកដល់ជុំទី2មកដល់ទឹកទី2ដែលយើងត្រូវសឡប់ហ្នឹងប្រហែលចូលដៃគាត់ឬក៏យ៉ាងម៉េចអត់ចូលដៃទេដោយសារប្រហែលកែងគាត់វាយដៃមកគាត់បត់អាខាងឆ្វេងមកចាយើងចាប់គាត់ទាន់គាត់វាយស្ដាំគាត់វាយស្ដាំពត់ឲ្យខ្ញុំលើកចេះគាត់បត់បត់ឆ្វេងមកចាជាយាមយ៉ាងណាដែរជាមួយនឹងសំអានបន្ទាប់ពីយើងបានឆ្លងកាត់គាត់នៅការប្រកួតចុងក្រោយនេះយើងជាយាមគាត់ជាយឹមខ្ញុំជាយឹមណាស់ដែរបងតែនរសាផ្លាត់ស្នៀតចាមើលទៅការចុំទី1អធិស្ឋៃទឹកទី1ហ្នឹងចាប់គាត់គាត់បានហើយយើងក៏មើលទៅការប្រកួតយកបន្ទុកហ្នឹងយើងក៏បានរៀងខាន់បានដែរបាទចាមានសង្ឃឹមហ៎គឺនៅពេលដែលយើងអាចចាប់ក្បាច់គាត់បានណោះនិយាយរួមខ្ញុំសង្ឃឹមគាត់តាំងសង្ឃឹមវាយគាត់តាំងទឹកទី1ចាគាត់ឈ្នះ 100% ចាតែនរសាថាការផ្លាត់ស្នៀតបងចាអរគុណច្រើនហើយមានអីនិយាយទៅកាន់អ្នកគ្រប់ត្រួតដែរដែលយើងអាចធ្វើបានមកដល់ជាជើងអាចរងហើយយើងព្យាយាមអស់ពីលទ្ធភាពអីម្ដងនេះបាទខ្ញុំបាទអរគុណដល់ទស្សនិកជនដែលបានគ្រប់ត្រួតខ្ញុំរហូតដល់មកជុំទី2នេះចាអរគុណច្រើនចាអរគុណ